គឺមានការងារធ្វើហើយដូច្នេះហើយទើបគេនឹងមានលុយចាយបន្ទាប់មកទៀតបរិមាណនេះគេនឹងក៏បានយកលុយរបស់ខ្លួនដែលគេបានលាក់ទុកនៅក្នុងផ្ទះមួយកន្លែងហ្នឹងបរិមាណនេះគឺមានឈ្មោះថា Friendly គាត់នឹងក៏បានយកលុយចាក់ចេញពីផ្ទះមួយហ្នឹងទៅបាទហើយនេះគឺជាក្មេងប្រុសម្នាក់ដែលមានអាយុ12ឆ្នាំគាត់នឹងក៏មានឈ្មោះថា Friendton ក៏ជាក្មេងប្រុសម្នាក់ដែលរស់នៅក្នុងគ្រួសារមួយដែលមិនសូវទទួលបានការចាប់អារម្មណ៍នៅក្នុងគ្រួ
មកយកលុយតាមអ្វីដែល Friendland បានបញ្ជានឹងនៅពេលដែលដើរចេញមកស្រាប់តែ Brandon បាទគេក៏បានដើរបុកជាមួយនឹងជូផងដែរបាទប៉ុន្តែគេនឹងក៏បានរើសកបបឡើងហើយទៅឲ្យនឹង Freton វិញទៅគ្រាន់តែ Freton បានកបបនឹងព្រាមគេនឹងក៏បានរត់ចេញពីអាធនីគានឹងយ៉ាងលឿនតែម្ដងទៅចំណែកឯជូហើយនឹងប្រធានធនីគានឹងក៏បានដឹងថាពួកគេនឹងគឺបកលលុយទៅឲ្យអាក្មេងប្រុសមិញបាត់ទៅហើយបាទគេនឹងគឺចាប់ដើមស្លន់ស្លោវិញនឹងបន្តទៀត Freton ក៏បានយកលុយបាទទៅទិញផ្ទះមួយដែលមានតម្លៃ $300,000បាទដោយបានដាក់ឈ្មោះថាម៉ាស៊ីនតុងគេនឹងសុខចិត្តមែនតែនបាទដោយយកលុយបាច់ពេញបន្ទប់តែម្ដងទៅចំណែកឯ Fridley បាទគេខឹងនឹងម៉ៃដាមែនជាខ្លាំងបាទនៅពេលនោះលោកក៏បានឲ្យរូបថតបាទក្មេងប្រុសម្នាក់នឹងទៅឲ្យលោក Freelance មើលហើយគេក៏បានរៀបចំផែនការដើម្បីរកអាក្មេងប្រុសនឹងវិញបើនិយាយពី Freton គេនឹងក៏បានយកលុយបាទទៅជួលអ្នកបម្រើបើកបរផ្ទាល់ខ្លួនរបស់គេបាទដើរលេងពេញអាទីក្រុងទៅទិញខោអាវ Brand មានគ្រប់សេរីតែម្ដងទៅហើយម្យ៉ាងទៀតនឹងរូបគេក៏បានទិញប្រដាប់ប្រដាលេងហ្គេមដាក់ពេញផ្ទះរបស់ខ្លួនទៅនឹងបានដើរលេងគ្រប់ទីកន្លែងទាំងអស់ជាមួយនឹងអង្គរៈផ្ទាល់ខ្លួនរបស់គេនឹងបន្តមកទៀត Brandon នឹងក៏បានទៅនិយាយប្រាប់ប្រពន្ធរបស់គេថាខ្លួនឥឡូវមានការងារធ្វើហើយគឺធ្វើការឲ្យលោកម៉ាស៊ីនតុងបាទនៅពេលនោះគ្រូសាស្ត្ររបស់គេក៏មិនសូវចាប់អារម្មណ៍ផងដែរហើយបងប្អូនរបស់គេក៏បានលួចសើចចំអកឲ្យទៀតថ្ងៃបន្តមកទៀត Brandon នឹងក៏បានជិះកង់តែម្នាក់ឯងទេនៅតាមផ្លូវនឹងរូបគេនឹងក៏បានមើលឃើញមនុស្សជាច្រើនបាទគ្រប់គ្នានឹងគេមានមិត្តភ័ក្តិបងប្អូនលេងជាមួយគ្នាមើលទៅមានក្តីសុខខ្លាំងណាស់ស្របពេលនោះផងដែរស្នាប់តែគ្នីគ្នារបស់ Friendly បាទក៏ឃើញ Brandon ហើយរូបគេក៏បានបើកឡានតាម Brandon យកតាមដងទៅចំណែកឯ Brandon ក៏បានព្យាយាមជិះកង់រត់គេចពីពួកគេរហូតដល់ចុះតាមកម្មចិនដើស្រាប់តែដួលនៅពេលនោះ Friendly ក៏បានមកជាជូបាទរត់ទៅតាមចាប់ក្មេងប្រុសម្នាក់នឹងប៉ុន្តែក្មេងប្រុសម្នាក់នឹងក៏បានជិះកង់រត់ដោយបានធ្លាក់នៅអាកបោកស្វាយរបស់ខ្លួននៅអាកន្លែងនឹងទៅបាទប៉ុន្តែជូដូចជារៀងកម្មបន្តិចបាទនៅពេលគេលោតទៅចាប់ Friendton នឹងស្រាប់តែចាប់ខុសហើយក៏បានធ្លាក់ចូលទឹកយកតែម្ដងទៅប៉ុន្តែពួកគេនៅតែបន្តការតាមចាប់ Friendton បន្តទៀតទៅបាទ Friendton ក៏បានឃើញកបោករបស់ខ្លួនបាទត្រូវបានបរោះម្នាក់ទៀតរើសបានហើយគេនឹងក៏បានជិះកង់បាទកញ្ឆក់យកកបោករបស់ខ្លួនមកវិញនិងបន្តការជិះកង់តាមផ្លូវតូចហើយក៏បានបង្ហោះកង់កិច្ចរួចខ្លួនទៅនៅឡើយតែឡានរបស់ពួកគេបាទត្រូវបានជួបនៅអានឹងកន្លែងនឹងតែម្ដងទៅបាទបន្តមកទៀតពួកគេក៏បានទៅចាប់ក្មេងប្រុសម្នាក់ទៀតដើម្បីសួរថាតើផ្ទះរបស់ Friendton នឹងនៅឯណាដោយគម្រាមទម្លាក់ពីលើអាគារហើយក្មេងប្រុសម្នាក់នឹងក៏បានប្រាប់តាមដំណើររឿងទៅបន្តមកទៀត Friendton ក៏បានរៀបចំកម្មវិធីខុសកំណត់មួយបាទដែលស្ថិតនៅក្នុងក្រោមឈ្មោះរបស់ Mark Sinton នឹងដោយគ្រោងចំណាយលុយ $40,000បាទបានអញ្ជើញភ្ញៀវមកច្រើនមែនតែនបាទប៉ុន្តែអ្វីដែលកម្មវិធីកំពុងតែចាប់ផ្ដើមស្រាប់តែអ្នករៀបចំកម្មវិធីនឹងក៏បានឲ្យគេទូទាត់ប្រាក់ហើយនៅពេលនោះរូបគេក៏បានទូទាត់ប្រាក់ឲ្យទៅក្រុមការងារអ្នកអារៀបចំកម្មវិធីនឹងស្រាប់តែប្រាក់របស់ខ្លួនបាទនៅសល់តែ$332តែប៉ុណ្ណោះគឺគ្មានប្រាក់សម្រាប់បង់ថ្លៃឲ្យគេទេហើយកម្មវិធីមួយនឹងក៏ត្រូវកាត់បញ្ចប់តែប៉ុណ្្នឹងទៅហើយភ្ញៀវទាំងអស់ក៏បានត្រឡប់ទៅវិញដោយអ្នកខ្លះក៏បានលួចយករបស់របរទៅជាមួយផងដែរបាទ Friendton ក៏បានអង្គុយសេតតាមអ្នកឯងប៉ុន្តែនៅពេលនោះស្រាប់តែមានអ្នកមកកោះទ្វារហើយនៅពេលដែល Friendton ទៅអាបាក់ទ្វារហ្នឹងស្រាប់តែពួកលោកបងលបង Friendly ហ្នឹងក៏បានបង្ហាញខ្លួនហើយក៏បានចាប់ Friendton ចូលក្នុងផ្ទះតែម្ដងទៅនឹងបានសួរថាតើប្រាក់របស់ពួកគេនៅកន្លែងណា Friendton ក៏បាននិយាយថាប្រាក់ទាំងអស់ហ្នឹងខ្ញុំបានចាយអស់ហើយបានធ្វើឲ្យ Friendly ហ្នឹងបាទមានការហោះចិត្តជាខ្លាំងបាទត្រឹមតែ6ថ្ងៃទេបាទ Friendton ចាយអស់$1,000,000បាទនៅពេលនោះស្រាប់តែគេក៏បានសួរថាតើម៉ាស៊ីតុនហ្នឹងគឺជាអ្នកណាគេហើយ Friendton ក៏បានប្រាប់ថាឈ្មោះហ្នឹងគឺខ្លួនជាអ្នកបង្កើតដោយខ្លួនឯងទេតាមពិតគ្មានឈ្មោះម៉ាស៊ីតុនអីទេនៅពេលនោះផងដែរបាទបៃដាមែនហ្នឹងក៏បានពិភាក្សាគ្នាគឺឲ្យលោក Friendly ហ្នឹងគឺបន្លំខ្លួនធ្វើជាម៉ាស៊ីតុងទៅដើម្បីមានសិទ្ធិទទួលយកទ្រព្យសម្បត្តិទាំងអស់តែឈ្មោះរបស់ម៉ាស៊ីតុងហ្នឹងនៅពេលនោះស្រាប់តែឱកាសល្អហ្នឹង Friendton ក៏បានរត់ចេញដោយបានរំអិលខ្លួនបាទចូលទៅក្នុងអាងទឹកហ្នឹងហើយជូនក៏បានចូលទៅតាមបំពង់អាងទឹកហ្នឹងដែរប៉ុន្តែគេមិនបានឃើញ Friendton ទេហើយនៅគណៈពេលនោះផងដែរ Friendton ក៏ចាប់ដើមបាត់ភ្លើងបាទហើយក៏បានធ្វើការវាយប្រហារទៅលើពួកគេម្ដងមួយម្ដងមួយដោយ Spider-Man ហ្នឹងក៏បានត្រូវគេយកអាឧបករណ៍របស់ខ្លួនបាទវាយប្រហារទៅលើ Spider-Man រហូតដល់សន្លប់ទៅចំណែកឯជូក៏ត្រូវបានគេបញ្ឆោតចូលអាត្រង់មួយហើយ Friendton ហ្នឹងក៏បានចុចបញ្ជាអាគ្រាប់បាល់សសហ្នឹងវាយប្រហារចំអ្នកគ្រារបស់គេនឹងសន្លប់ទៅអាឡៃតែអសប្បាយនៅក្នុងការបញ្ជាតេឡេបាញ់ស្រាប់តែ Friendly បាទមកពីក្រោយចាប់រូបគេទៅប៉ុន្តែ Friendton ក៏បានទៅខំដៃ Friendly បាទរហូតដល់គេនឹងរួចខ្លួនបាទរត់ទៅពូនៅអាក្រុមទឹកហ្នឹង Friendly ហ្នឹងក៏បានព្យាយាមបាទបើកទឹកម្ដងមួយម្ដងមួយប៉ុន្តែនៅតែអត់ឃើញ
ស្រាប់តែ Friendton នឹងក៏បានហក់មកពីអានលើនឹងក៏បានដាក់រូបគេចូលក្នុងឧបករណ៍របស់ខ្លួនដែលធ្លាប់លេងនឹងហើយក៏បានយកកូនឡានបាទរបស់ខ្លួននឹងជិះទៅបុកអាកង់ឧបករណ៍នឹងរហូតដល់លោកនឹងធ្លាក់ចូលទឹកតែម្ដងទៅបាទហើយនៅពេលនោះ Friendton ក៏បានមកមើល Fridley បាទដោយគេថាស្លាប់ហើយស្រាប់តែគេមិនទាន់ស្លាប់ទេបាទគេក៏បានងើបមកចាប់រូបគេបានតែម្ដងទៅនៅពេលនោះស្រាប់តែប៉ូលីសក៏បានចេញមកហើយតាមពិតកញ្ញាម្នាក់នឹងគឺជាប៉ូលីសស៊ើបអង្កេតរឿងក្តីនៅសោះបាទដោយប៉ូលីសក៏បានសួរថាតើឯណាគឺលោកម៉ាស៊ីនតុងនឹងនៅពេលនោះស្រាប់តែហ្វ្រីដលីបាទក៏គេបាននិយាយថាខ្លួនគឺជាលោកម៉ាស៊ីនតុងនឹងស្រាប់តែប៉ូលីសក៏បានចាប់ខ្លួនគេទាំង3នាក់តែម្ដងទៅហើយនៅពេលនោះឪពុករបស់ហ្វ្រេនតុងក៏បានមកដល់ដោយមានការបារម្ភពីហ្វ្រេនតុងជាខ្លាំងបាទចំណែកហ្វ្រេនតុងបាទចុងក្រោយគេនឹងក៏បានជប់ក្រាស់របស់ខ្លួនវិញដែរហើយដូចជាខុសចំនួនបន្តិចហើយបាទហើយមុននឹងបែកគ្នានាងក៏បានផ្ដល់ស្នាមថើបមួយទៅឲ្យហ្វ្រេនតុងផងដែរបាទដោយឪពុករបស់ខ្លួនក៏បានចូលមកហើយក៏បានយកហ្វ្រេនតុងនឹងត្រឡប់ទៅផ្ទះវិញពេលទៅដល់ផ្ទះវិញស្រាប់តែបងប្រុសហើយនឹងម្ដាយរបស់គេក៏បានរៀបចំកម្មវិធីខូបកំណើតបាទឲ្យគេផ្លុំនំខេកហើយនៅពេលនោះហ្វ្រេនតុងក៏បាននឹកសម័យបាទកាន់នារីដែលជាក្រាស់របស់ខ្លួនហើយគេក៏មានអារម្មណ៍ថាក្តីសុខគឺសំខាន់ជាងលុយបាទហើយសាច់រឿងរបស់យើងក៏កាត់បញ្ចប់តែប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយមិនអីអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះសាច់រឿងមួយហ្នឹងហើយកុំភ្លេច comment នៅខាងក្រោមផងហើយយើងជួបគ្នានៅខ្សែភាពយន្តថ្មីៗបន្តទៀតនៅថ្ងៃស្អែកគណៈពេលនេះខ្ញុំបាទរមដូ Movie សូមលាសិនហើយបាយបាយ